អូនិយាយចឹងអត់ដឹងតាំងពីសម័យបងលីកលើម៉ែអញ្ចឹងអូគេធ្វើបាបឯងហ្មងវិញអីកាតោអ្នកអ្នកគេធ្វើបាបទេយើងមកអើអ្នកចិត្តខាងយើងហ្នឹងណាស់សេពួកមកអញ្ចឹងទៅ